សែនរំភើបចិត្តខ្លាំងណាស់កូនស្រីសឿនសុធារាចេញធ្វើការងារដំបូងទទួលបានថវិការហូតដល់ទៅចំនួនជឿជាក់ពុកម៉ែប្រិមិត្តបងប្អូនទាំងអស់គ្នាពិតជាបានតាមដានពីជីវិតឯកជនរបស់នាងសឿនសុធារាច្បាស់ជាបានជ្រាបហើយពីស្ថានភាពសុខទុក្ខរបស់នាងនាពេលនេះដោយតារាសម្ដែងស្រីរូបនេះមានជំងឺបាក់ទឹកចិត្តបានលេបថ្នាំសរសៃប្រសាទអស់រយៈពេល3ឆ្នាំមកហើយបន្ទាប់ពីជួបព្យុះភ្លៀងក្នុងជីវិតផ្ទួនមិនថាជារឿងគ្រួសារការងារបំណុលនោះទេចុងក្រោយនេះនាងត្រូវបានបាត់បង់អ្នកម្ដាយដែលជាទីស្រឡាញ់ថែមទៀតផងដោយឡែកក្រោយពីហ៊ានបើកចំហបង្ហាញពីជំងឺនិងបញ្ហាជីវិតរបស់ខ្លួនហើយនោះអ្នកនាងសឿនធីរ៉ាក៏ត្រូវបានមហាជនអ្នកគាំទ្រនិងមិត្តក្នុងក្រៅសិល្បៈជាច្រើនអាណិតអាសូរជួយចែករំលែកទុក្ខលំបាករបស់អ្នកនាងតាមរយៈការជួយជាប្រាក់និងការលើកទឹកចិត្តជាច្រើនផងដែរស្របពេលនេះដែរមហាជនកំពុងតែចាប់អារម្មណ៍ចំពោះកូនកូនរបស់តារាស្រីរូបនេះជាពិសេសគឺកូនស្រីច្បងដែលមានឈ្មោះថាសាពូនតារាភិមានដោយនាងតូចមានទេពកោសលឈាមជ័រជាអ្នកសិល្បៈពេញខ្លួនមិនចាញ់ម្ដាយនោះឡើយទោះក្នុងវិស័យសម្ដែងនិងមានសមត្ថភាពសម្ដែងព្រមទាំងលេងហ្គីតាបានយ៉ាងពិរោះទៀតផងទន្ទឹមនឹងនោះអ្វីដែលកំពុងតែធ្វើឲ្យមហាជនមានការចាប់អារម្មណ៍នឹងសរសើរចំពោះកូនស្រីច្បងរបស់អ្នកនាងសឿនធីរ៉ាដែលបន្ទាប់ពីបានឃើញសមត្ថភាពនិងអាណិតស្រឡាញ់ចំពោះនាងតូចថ្មីនេះនាងតូចក៏ទទួលបានឱកាសការងារមួយដែលត្រូវបានម្ចាស់ហាងលក់សម្លៀកបំពាក់ប្រពៃណីមួយហៅទៅធ្វើការ live បង្ហាញពីម៉ូដសម្លៀកបំពាក់និងលេងហ្គីតាច្រៀងជូនមហាជនស្ដាប់តាមរយៈការ live នោះជាពិសេសក្នុងការងារដំបូងរបស់នាងគឺទទួលបានប្រាក់រហូតដល់ទៅ $1,000 យកទៅជូនម្ដាយថែមទៀតផង